ញ្ញាតញោមតាំងចិត្តដើម្បីទទួលនៅព្រះត្រៃសន្តិគមហើយនឹងនិច្ចសិលហើយចាំថ្ងៃបោសតសិលទៀតថ្ងៃនេះថ្ងៃល្អនឹងយើងបានធ្វើអំពើល្អសន្តិខតាំងសុមេនកលាំងសុភភាតាំងសហតិតាំងសុខេណោសមហតោចៈពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិត្តពេលនោះឈ្មោះថាជាអ្នកខត្តរិកល្អជាមង្គលល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរុនរះល្អជាខណៈល្អជាយាមល្អចឹងថ្ងៃនេះថ្ងៃល្អថ្ងៃ15កើតពេញបរមីខែប្រគុណឆ្នាំថោះបញ្ញសាពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី24ខែមីនាឆ្នាំ2024មកភាពសូមជម្រាបញាតិញោមដែរទោះបីយើងមកឆ្ងាយមាតុភូមិឆ្ងាយប្រទេសកំណើតរបស់យើងប៉ុន្តែយើងកំណត់សម្គាល់ជាអត្តសញ្ញាណមានចំណុច5បាទនឹងមានចំណុច5យ៉ាងដែលជាការបង្ហាញពីអត្តសញ្ញាណជាពុទ្ធសាសន៍ជាសម្បត្តិរូបជាការសម្គាល់ទី1បាទគឺជាសាសនាឋានបងទី1ណាបងសាសនាឋានគឺជាការកត់សម្គាល់ថាទីតាំងហ្នឹងមានពុទ្ធសាសនាបងសាសនាឋានបានដល់អីយ៉ាងបានដល់វត្តអារាមហើយមានអីវត្តអារាមមានអីខ្លះមានព្រះពុទ្ធបដិមាមានអីទៀតមានព្រះវិហារមានកុដិមានសាលាមានក្លោងទ្វារមានដើមពោធិព្រឹក្សទាំងអស់នេះគឺជាអត្តសញ្ញាណទី1ដែលយើងសំដៅដល់សាសនាធម៌បានដល់វត្តអារាមទី2សាសនាបុគ្គលឃើញទេសាសនាបុគ្គលនឹងបានដល់អីយើងសាសនាបុគ្គលបានដល់បរិស័ទទាំង4ស្អីខ្លះបរិស័ទទាំង4យើងភិក្ខុភិក្ខុនីបាសកឧបាសិកាទាំង4នេះគេហៅថាសាសនាបុគ្គលជាទូអង្គសំខាន់នៅក្នុងពុទ្ធសាសនាណាហើយទី3សាសនាធម៌ណាសាសនាធម៌នឹងបានដល់ប្រត្រៃបីដកបាទការសិក្សារៀនសូត្រព្រះធម៌ព្រះវិន័យរបស់ព្រះភិក្ខុសង្ឃរបស់ពុទ្ធសាសនិកពុទ្ធសាសនិកាបាសកឧបាសិកាដល់ទី4សាសនាបដិបត្តិក្រោយពេលយើងសិក្សាព្រះបរិយត្តិហើយយើងយកធម៌នឹងមកប្រតិបត្តិខន្តីយមេចនឹងសច្ចៈនឹងយមេចកតញ្ញូយមេចទានយមេចសិលយមេចភាវនាយមេចសិលសមាធិបញ្ញានឹងយមេចយើងសិក្សាតាមលំដាប់លំដោយធ្វើឲ្យយើងកាន់តែយល់ដឹងហើយធ្វើឲ្យយើងកាន់តែជ្រះថ្លាម្ដងបន្តិចម្ដងបន្តិចដល់ចុងក្រោយសាសនាវិធីបើពិធីកម្មដូចជាញោមដឹកនាំនមស្សការសមាទានសិលពិធីនេះពិធីនោះអីហ្នឹងគឺជាសាសនាវិធីអញ្ចឹងអត្តសញ្ញាណនិមិត្តសញ្ញាការកត់សម្គាល់នៅក្នុង
ពុទ្ធសាសនាយើងនេះគឺមាន5ចំណុចដូចដែលថ្មបានលើកឡើងខាងដើមអញ្ចឹងនេះជាការលើកឡើងខាងដើមនៃកិច្ចទទួលបត្រៃសនកម្មហើយក៏ជាកិច្ចចាប់ផ្ដើមនៃការសមាទាននៅនិច្ចសិលហើយជាថ្ងៃចុងក្រោយនៃអាត្មាភាពទាំងពីរអង្គត្រូវសេគុតបាយចូលចំបានពូលីញាតិញោមទាំងអស់គ្នាត្រឡប់ទៅមែលប៊នម៉ោង2យើងចេញពីនេះទៅឡើងយន្តហោះម៉ោង5ទៅដល់មែលប៊នយកលមមសិនដល់ថ្ងៃទី25រៀបចំរបាំឡើងពេលយកឆ្លងម៉ោងចូលថ្ងៃទី26ហើយទៅដល់ប្រទេសកម្ពុជាវិញថ្ងៃទី26អញ្ចឹងសូមអញ្ជើញយើងបានជ្រាបជាដំណឹងជាពលរដ្ឋមានហើយអាត្មាទាំងពីរអង្គញាតិញោមមួយចំនួនឃើញនៅអាត្មានៅក្មេងញោមខ្លះកាត់មើលតាម YouTube តាម Facebook ថាងស្មានម្ចាស់ដល់មកដល់ចិត្តខ្ចីញញមេអីឃើញនឹងឯងឲ្យសួរជនអាត្មាប្រមាណហើយព្រះអង្គនឹងអាត្មាឆ្នាំឆ្លូវអាត្មាមិនថាឆ្លូវទេអាត្មាជីកោណែអាត្មាកោដល់នេះដល់អាត្មាសួរថាខ្ញុំឯងឆ្នាំអីកាន់មិនថាឆ្នាំចយទេគាត់ថាកណាឆ្កែហើយវាស្រោបគ្នានឹងយើងឆ្លើយថាគោនោះនឹងដល់វាស្ដាប់ទៅដូចមិនសូវព្រោះតែជាកណាឆ្កែទៅវិញតាមពេលយើងយល់ដូចគ្នាយើងថាគោក៏ថាអូព្រះអង្គឆ្នាំឆ្លូវដល់ពេលយើងសួរគាត់វិញគាត់ថាកណាឆ្កែគឺយើងក៏យល់ដូចគ្នាថាអូយកឆ្នាំចរហើយគាត់ចង់ឲ្យព្រះអង្គគ្រូហសិង្ហៃនឹងបួសឲ្យរហូតបានជួយសង្គមជាតិយើងបានយូរប៉ុន្តែជាធម្មតាញាតិញោមសឹកហើយនឹងបួសជាគូនឹងគ្នាបើតាមការសង្កេតរបស់ខ្មែរ20ប្រជា20សឹកទៅវិញមិនសូវ20ទេស្ពោះកម្លាំងពេញណាហ្នឹងនិយាយចឹងមិនបានផ្លូវឲ្យយើងណាស់នេះសឹកហ្នឹងណាតែ20សឹកទៅមិនសូវ20ដល់ពេល30សំរុំញោមឥឡូវស្មើ39ហើយពីរអង្គនឹងសំរុំបើសឹកណាញោមហើយបើចូល40សូន្យសាញោមសូន្យសាណាហើយដល់ពេលចូល50ហត់ញោមកម្លាំងអស់ហត់ដល់ពេលចូល60ពហួរដល់ញោមដល់ចូល70ជាប់តែម្ដងបាញ់សឹកទេហ្នឹងយោមែនតែម្ដងណាចឹងឥឡូវនេះកំពុងសំរុំហើយផងគ្រូហាក់ជាងហើយនៅមួយឆ្នាំទៀតចូលសូន្យសាញ៉ាបើយ៉ាងម៉េចគិតឲ្យហើយប៉ិនជាធម្មតាញាតិញោមវាជាគូគ្នាសង្ខារធម៌ចឹងសូមឲ្យញាតិញោមទទួលស្គាល់ការពិតវាមានអីឋិតថេរទៀងទាត់ទេប៉ិនសំខាន់គឺយើងបានធ្វើអំពើល្អចំពោះខ្លួនឯងពោះការជួយនេះមាន4ញាតិញោមអាត្មាបជាចុងក្រោយមុននឹងឲ្យសិលដល់ញាតិញោមទី1ជួយខ្លួនឯងពាក្យថាជួយខ្លួនឯងញាតិញោមយល់ទេបងជួយខ្លួនឯងគឺធ្វើសេចក្តីល្អឲ្យខ្លួនឯងទានសិលភាវនាសិតតែរឿងដែលយើងត្រូវជួយខ្លួនឯង
ត្រូវរៀនធម៌ត្រូវសិក្សាធម៌ត្រូវជួយខ្លួនឯងទី2ជួយអ្នកដទៃមានន័យថាធ្វើសេចក្តីល្អជាមួយអ្នកដទៃនៅជុំវិញយើងហ្នឹងជាពិសេសដូចថ្ងៃនេះអញ្ចឹងយើងធ្វើបុណ្យការប្រាក់សាមគ្គីដើម្បីជួយដល់អ្នកដទៃគឺជួយដល់កុមារនៅកម្ពុជាទី3ជួយជាតិយើងរក្សាអ្វីដែលជារបស់ជាតិយើងដូចជាអសរសាស្ត្រជាតិយើងត្រូវចេះអសរជាតិសាស្ត្រយើងត្រូវចេះនិយាយភាសាជាតិយើងហើយយើងត្រូវដឹងពីប្រពៃណីទំនៀមទម្លាប់ការស្លៀកពាក់និងការរស់នៅរបៀបស្រុកយើងរស់នៅយ៉ាងម៉េចអាហ្នឹងគឺយើងត្រូវជួយតាមដែលយើងអាចជួយទៅបានហ្នឹងហើយទី4ជួយសាសនាមានន័យថាយើងខំរៀនធម៌យ៉ាងម៉េចអ្វីជាអវតារនៃសាសនាពាក្យទូមានព្រិនបដារបស់ប្រជញ្ញស្រីហ្នឹងយើងត្រូវសិក្សាឲ្យចេះឲ្យដឹងហើយយើងចេះតែថាជួយជាតិជួយសាសនាប៉ុន្តែយើងអត់ដឹងស្អីទៅជាអត្តសញ្ញាណរបស់ជាតិស្អីទៅជាអត្តសញ្ញាណនៃពុទ្ធសាសនាហ្នឹងគឺកំហុសដល់ធ្ងន់ដែលយើងចេះតែនិយាយតែជួយជាតិជួយសាសនាប៉ុន្តែយើងអត់ដឹងពីអត្តសញ្ញាណជាតិអត់ដឹងអំពីអត្តសញ្ញាណនៃពុទ្ធសាសនាអញ្ចឹងនេះគឺជាការចូលរួមនៅក្នុងថ្ងៃចុងក្រោយរបស់ស្មារតីហើយសូមញាតិញោមទាំងអស់បានទទួលនៅសេចក្តីសុខសេចក្តីចម្រើនដែលកើតចេញពីអំពើល្អដែលយើងបានធ្វើគ្រប់គ្នាក្នុងថ្ងៃនេះហើយនឹងថ្ងៃកន្លងទៅហើយនឹងបន្តទៅទៀតយើងនៅតែធ្វើអំពើល្អរហូតលុះខ្សែព្រោះអំពើល្អនេះយើងធ្វើរហូតលុះខ្សែសូមអនុមោទនាណេមោតាសាវិកវៈតោហរហតោសម្មាសម្ពុទ្ធាសាណេមោតាសាវិកវៈតោហរហតោសម្មាសម្ពុទ្ធាសាណេមោតាសាវិកវៈតោហរហតោសម្មាសម្ពុទ្ធាសាណេមោតាសាវិកវៈតោហរហតោសម្មាញាណមតសាភិកវេតោអរិហតោសម្មាសម្ពុទ្ធាសាញាណមតសាភិកវេតោអរិហតោសម្មាសម្ពុទ្ធាសាពុទ្ធំសរណំកិច្ឆាមិពុទ្ធំសរណំកិច្ឆាธัมมังสารนังกัจฉามิธัมมังสารนังกัจฉามิสังฆังสารนังกัจฉามิสังฆังสารนังกัจฉามิตุเตยัมเปปุตตังสารนังกัจฉามิตุเตยัมเปปุตตังสารนังกัจฉาตุเตยัมเปธัมมังสารนังกัจฉามิตุเตยัมเปธัมมังสารนังกัจฉามิตุเตยัมเปสังฆังสารนังกัจฉามิตุเตยัมเปสังฆังสารนังกัจฉามิตัตเตยัมเปพุทธังสารนังกัจฉามิอาเตยัมเปพุทธังสารนังกัจฉามิตัตเตยัมเปธัมมังสารนังกัจฉามิอา
Yes, yeah.